សាំខ្លាំងមែនតើហ្មងអារ៉ូពងពាក់ហ្នឹងយកមកពាក់លើកទី1ឥឡូវមកជួបរឿងអញ្ចឹងអីណាហ្នឹងហើយដោយសារមុនអត់បានបាញ់ទឹកវាដល់ពេលឥឡូវឆេះបានសម្រេចហ្មងតែមិនអីទេដោយសាររ៉ូបនឹងរៀនជ្រួញជ្រួញដែរបន្លំភ្នែកបានកន្លែងមកមើលមុខរបស់ខ្ញុំវិញមើលទៅឡើងស្លេកហ្មងតែពិតដោយសារខ្ញុំអត់ទាន់បានថែមជាមួយនឹង color ថ្ពណ៌ហើយនឹងក្រែមហើយឃើញខ្ញុំកាន់អីនៅក្នុងដៃហ្នឹងតិចថាបតាំងសអីទៅនេះគឺជា unit blush ហាអ្នកនរគ្នាជួនដល់ទៅ2000នៅក្នុងប្រអប់តែមួយហើយពណ៌របស់គេសុទ្ធតែស្អាតស្អាតហ្មង shade ដែលខ្ញុំប្រើនេះគឺជា shade pink tulip សំខាន់ណាស់ទិញមកគឺគេមានជាមួយនឹងប៉ុងឲ្យទៀតចឹងងាយស្រួលមែនតើហ្មងពេលរៀងលាបទៅយើង blend ជាមួយនឹងប៉ុងហ្នឹងឆាប់ចូលបានល្អមែនតើជាភាសាដាក់តែបន្តិចបន្តិចគេប៉ុន្តែពណ៌របស់គេចេញមកឡើងច្បាស់ហើយអ្នកនរគ្នាក៏អាចយកទៅលាបមាត់បានដែរគ្រាន់តែដាក់ color ថ្ពណ៌ហើយមុខរបស់ខ្ញុំឡើងមានជីវិតជីវ៉ាជាងមុនហ្មង make up ហើយឥឡូវហ្នឹងខ្ញុំកំពុងរៀបចេញទៅហើយហើយនេះ outfit របស់ខ្ញុំថ្ងៃហ្នឹងមានតែគេដឹងថា outfit ហ្នឹងឆេះខាងមុខបន្តិចមុនចេញទៅក្រៅអ៊ីក៏ទិញសាមុនមកអញ្ចឹងមកអង្គុយញ៉ាំមួយអ៊ីបដៅទៅអាឆ្ងាញ់ក៏ឆ្ងាញ់អាឆ្លក់ក៏ឆ្លក់ដែរដោយសារញ៉ាំប៉ះវ៉ាស្ពីម្ដងម្ដងគឺថាសឺតឡើងហឹងលកជាហ្មងហើយខ្ញុំមកក្រៅអញ្ចឹងក៏ខ្ញុំបានដាក់ជាមួយនឹង unit blush មកតាមដែរស្រួល apply តាមក្រោយអញ្ចឹងណាទៅក្រៅម្ដងម្ដងបើឃើញ melody នេះគឺនៅមិនសុខទេអ្នកគ្នាត្រូវទៅទិញហ្មងដោយសារ melody ហ្នឹងវាខ្ជូតខ្លាំងហ្មងខ្ញុំកាត់ជំងឺ melody តែឥឡូវហ្នឹងបន្ទាប់ពីខ្ញុំទិញអីវ៉ាន់អីហើយក៏គេ free ជាមួយនឹងកាក់នេះឲ្យខ្ញុំដល់នៅ20កាក់អ្នកគ្នាប៉ុន្តែ20កាក់ហ្នឹងខ្ញុំនឹងពួកម៉ាក់ខ្ញុំចាប់បានតុក្កតាមួយគត់និយាយពីថាម៉ាស៊ីនហ្នឹងធ្វើស៊ីហ្មងវាចាប់តម្លាក់ចាប់តម្លាក់គ្មានឲ្យដាក់ចូលប្រឡោះសោះអីទេចុងក្រោយបានមួយនឹងដែរទុកដាក់បតង់សោហ៊ីហ៊ី។